លោកប្រហែល4,587ប្រកបទៅតាមការខែឆ្នាំ2015ក្នុងក្រសួងអប់រំស្ដីពីតាមានការអភិវឌ្ឍន៍ឯកតំអន្តរជាតិនិងឯកតំមានដំណេកក្នុងការបំផាយនេះហើយនេះក្នុងការថារបស់អង្គការក្រសួងឆ្នាំមានឯកនិយាយពីប្រតិភពរបស់អង្គការឆ្នាំគណៈប្រធានលោកប្រធានសាលាដំបងខេត្តលោកវិញ្ញាលោកប្រធានអាជ្ញាសាលាដំបងខេត្តលោកប្រធានវត្តមានជាងខេត្តលោកក្នុងការលោកក្នុងការរងនិងលោកវរៈស្នេហ៍ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពមានចំណុចចឹងមានតែនៅពាក្យជួនមានប្រមូលចំណុច1 2 3 4 5 6លោកមិនមែនទេគូនមក